បាទសួស្តីបងប្អូនទាំងអស់គ្នាបាទបងប្អូននេះខាងទ្រុងមន់ខាងខ្ញុំខ្ញុំបានសាងសង់ឲ្យមុនតែពេលសាងសង់អត់បានថតវីដេអូឲ្យបងប្អូនមើលតែពេលនេះឆ្លៀតថតវីដេអូចែកម្លែកទៅបងប្អូនពាក់ព័ន្ធមួយបញ្ហាទ្រុងមន់សាច់ហ្នឹងហើយទ្រុងនេះមានប្រវែងទទឹង3ម៉ែត្របដោយ6ម៉ែត្រយើងកម្រងដាក់មន់100ក្បាលណាបងប្អូនហើយផ្ទៃបាតខាងក្រោមយើងចាក់សាបចឹងមកហ្នឹងហើយយើងចាក់សាបឲ្យវាកុំឲ្យយើងស្រួលសម្អាតណាបងប្អូនយើងស្រួលសម្អាតវាពេលវាអាចមន់ច្រើនហ្នឹងហើយហើយខាងមុខនេះគឺយើងបាំងសំណាញ់វាអញ្ចឹងមកជុំវិញណាតែខាងមុខយើងអត់ទាន់តសម្យាបាំងអីចិត្តនៅឡើយទេយើងមិនទាន់ធ្វើហើយហ្នឹងហើយពាក់ព័ន្ធមួយបញ្ហាត្រង់បើបងប្អូនមានចម្ងល់អីអាចសួរខាងខ្ញុំបានណាខ្ញុំចែកម្លែកជូនបងប្អូនហ្នឹងហើយនេះខាងយើងរៀបឥដ្ឋ3ម៉ែត្រ3ឥដ្ឋចឹងមកដើម្បីស្រួលងាយស្រួលក្នុងការសម្អាតវាកុំឲ្យវាពិបាកក្នុងការសម្អាតណាហើយខាងពេលដែលខ្ញុំធ្វើហើយខ្ញុំនឹងថតចែកម្លែកជូនបងប្អូនបន្តទៀតពាក់ព័ន្ធមួយបញ្ហាត្រង់អីហ្នឹងបងប្អូនមានចម្ងល់នេះអាចសួរខាងខ្ញុំបានណាបងប្អូនណាខាងខ្ញុំចែកម្លែក។